ចាសូមជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់វីដេអូធ្វើម្ហូបថ្មីរបស់នាងខ្ញុំមួយទៀតហើយថ្ងៃនេះខ្ញុំនាំពុកម៉ែបងប្អូនមកធ្វើម្ហូបមួយគឺសម្លស្ងោរម្រះចាអញ្ចឹងជាដំបូងយើងទិញម្រះមកហើយយើងកាត់កង់កង់រួចហើយយើងឆ្កឹះបដូរវាចេញណាយើងយកលាបព្រាក៏បានយកកបិតក៏បានឆ្កឹះបដូរវាចេញអស់បន្ទាប់ពីយើងឆ្កឹះហើយអស់ហើយយើងយកលាងទឹកត្រាំទឹកលាងអំបិលអីស្អាតបន្តណាបន្ទាប់ពីយើងលាងស្អាតហើយយើងទុកពេលហ្នឹងគឺយើងដាក់ងាស់មកយើងដាំទឹកឲ្យពុះសិនដើម្បីខ្ញុំយកទៅស្រុះម្ដងឲ្យអស់សិនណាចាំសិនទីអ្នកទាំងអស់គ្នាខ្លាចល្វីងអ្នកទាំងអស់គ្នាធ្វើដូចខ្ញុំទៅយកទៅស្រុះមកទឹកពីទឹកទៅគឺលែងល្វីងហើយចាំខ្ញុំយកសាច់គោនេះប្រហែលជា3ខាំយើងដាក់កិនឲ្យម៉ត់សិនអញ្ចឹងណាហើយខ្ញុំយកទៅលីគ្រឿងចាបន្ទាប់ពីសាច់យើងកិនហើយហើយម្រះក៏យើងស្រុះហើយដែរយើងយកពេលមកហាន់យាហឺហើយនឹងបុកហើយបីសិនដើម្បីយកទៅលីក្នុងគ្រឿងជាមួយសាច់ណាអ្នកទាំងអស់គ្នាចង់លីជាមួយសាច់បដោយចាំពេលស្ងោរដាក់ខាងក្រៅក៏បានដែរគ្រឿងផ្សំគឺងាយៗតែខ្ញុំដាក់ទឹកត្រីបន្តិចជាមួយនឹងរ៉ូឌីនបន្តិចតែប៉ុណ្្នឹងឯងហើយយើងលីឲ្យសព្វមកចាបន្ទាប់មកយើងយកសាច់ដែលយើងបានលីគ្រឿងអីហើយអស់ហ្នឹងហើយជាមួយនឹងម្រះដែលយើងស្រុះអីហើយហ្នឹងមកយើងយកមកញាត់ចូលក្នុងស្នូលកណ្ដាលកណ្ដាលអ្នកទាំងអស់គ្នាញាត់ដូចខ្ញុំមកយកលាបព្រាញាត់មកស្រួលយកក្បាលដួសដាក់សាច់ហើយយកកញ្ចុងលាបព្រាហ្នឹងញាត់វាឲ្យណែនណែនណាព្រោះមិនអ្នកទាំងអស់គ្នាញាត់អត់ណែនទេពេលយើងស្ងោរមកអាសាច់ហ្នឹងវារបូតចេញពីម្រះហ្នឹងហើយអត់ស្អាតទេអូនឹងមួយវិញទៀតអ្នកទាំងអស់គ្នាអ្នកខ្លះគេធ្វើដាក់ជាមួយនឹងមីសួរស្រុះមីសួរច្របល់ជាមួយនឹងសាច់គ្នាក៏បានដែរហ្នឹងហើយតែគ្រាន់តែថាដោយសារតែខ្ញុំធ្វើរៀងច្រើនដល់ហូប2ថ្ងៃទៅ3ថ្ងៃចុះបើសិនជាខ្ញុំដាក់មីសួរទៅហើយខ្ញុំយកមកកម្ដៅវិញវាដូចរៀងលលួយផុយហីហីក៏អត់ឆ្ងាញ់ទេច្របល់អ្នកទាំងអស់គ្នាធ្វើភ្លាមភ្លាមញ៉ាំភ្លាមភ្លាមអ្នកទាំងអស់គ្នាដាក់មីសួរដាក់អីចូលទៅគឺឆ្ងាញ់តែហ្មងបន្ទាប់មកយើងដាំទឹកហើយបន្ទាប់ពីទឹកយើងចាប់ដើមពុះម្ដងពីរដងហើយខ្ញុំក៏ចាក់ម្រះដែលយើងញាត់សាច់ហើយនឹងចូលណាដាក់ចូលដើម្បីឲ្យវាពុះម្ដងពីរដងរៀងឆ្អិនតិចទៅចាំយើងថែមគ្រឿងហើយចំពោះគ្រឿងផ្ទះខ្ញុំគឺស្រួលទេនេះគឺដាក់យាហឺនឹងដាក់ឲ្យវាឆ្អិនហ្នឹងហ្មងដោយសារតាផ្ទះខ្ញុំមានកង់គាត់រៀងចាស់ដែរពេលយើងដាក់ញាត់ជាមួយសាច់ទៅវាស្វិតណាគាត់ប្រសាដាច់អញ្ចឹងផ្ទះខ្ញុំងាយដាក់ទៅរ៉ូឌីមកលាភាទឹកត្រីមកកូនលាភាមកគឺប៉ុណ្្នឹងបានហើយគឺផ្ទះខ្ញុំអត់ញ៉ាំប៊ីចេងហើយនឹងស្ករពេលយើងញ៉ាំរៀងសាក់សាមពេលយើងទុកឲ្យមកពុះពីពុះមកមើលទៅឃើញថាអូរៀងឆ្អិនហើយអញ្ចឹងបន្ទាប់ពីយើងរៀងឆ្អិនហើយយើងភ្លក់គ្រឿងមើលទៅបើសិនយើងក៏ថាល្មមហើយហើយបើយើងថាស្ទើគ្រឿងអីយើងថែមថយគ្រឿងខ្លួនឯងនេះមើលមើលអ្នកទាំងអស់គ្នាធ្វើដូចខ្ញុំណាសាច់វាឡើងណែនណែនហ្មងអត់ជ្រុះហេបន្ទាប់ពីស្លោយើងឆ្អិនហើយយើងហាន់លកខ្ទឹមបន្តិចមកសម្រាប់រោយពីលើស្លោយើងដើម្បីស្លោយើងកាន់តែឈ្ងុយមើលរូបរាងស្លោខ្ញុំផងមិនដែរពណ៌ឡើងខៀវស្ងាត់ហ្មងចាឥឡូវស្ងោរម្រះយើងបានឆ្អិនហើយអញ្ចឹងមកភ្លក់ទាំងអស់គ្នាឥឡូវយើងភ្លក់ទឹកមុនណាហ្មងហើយចាំមើលសាច់ចាំមើលខ្ញុំឲ្យមើលសាច់ចាអូហ៎ហុយមកមកដាក់ទៅឡើងឡើងហុយមកឃើញទេអត់ស្អល់វិញទេដាល់យោនិយាយតែល្មមហ្មងពេលយើងយកម្រះហ្នឹងណា
ទៅស្រោចទឹកក្តៅឲ្យម្ដងទៅវាកាត់បន្ថយអាជាល្វីងណាហើយតែខ្ញុំអត់ដាក់ស្ករហើយនឹងប៊ីចេងឯងទៅអញ្ចឹងតែខ្ញុំញ៉ាំរៀងសាបគឺជាធានធម្មជាតិណាទៅអញ្ចឹងឆ្ងាញ់ហ្មងតែខ្ញុំអញ្ចឹងស្ងាត់ព្រះយើងថ្ងៃនេះហាយាយទៅជួបទៀតវីដេអូក្រោយជាមួយនឹងសម្ហូបផ្សេងទៀតបាយបាយ